จ้าเราจำจองกลับปีอาหารมือจำนวนได้ช่วยตรวจสอบบางอย่างฉับลุดแว้นให้หนักกระจ้าทีมุ้ยคือกระรดจ้าโดยสารแต่กระรดคือมีวิตามินอาจ้าได้ช่วยทารุณสารสกปรกสบายกระบ้าให้หนักสอบบางอย่างเอาวิตสกปรกละอ่อนจ้าทายทีปีคือสบายปุ๋ยเล้งจ้าโดยสารแต่สบายปุ๋ยเล้งคือมีวิตามินให้หนักสารที่ร้ายจ้าได้ช่วยน้องกาเพื่อสอบบางอย่างฉับลุดแว้นละอ่อนให้หนักสอบบางอย่างแบบนี้ช่วยกระดองม้วนจ้าหายหายทีมุ้ยคือใส่กระห้องจ้าโดยสารแต่ใส่กระห้องคือมีจิตได้ให้หนักสังกษีได้บังการเพื่อเอาใส่สอบบางอย่างฉับลุดแว้นให้หนักกระดองม้วนจ้าหายทีบุ้นคือไตรสมน์คือมีfatty acid จ้ะคืออาซิดคลั่งโอเมก้า3คือมีช่วยปลอดสำนาวออยซอกให้มันធ្វើឲ្យសក់របស់យើងជ្រុះហើយសម្ពងអីអញ្ចឹងណាអ្នកទាំងអស់គ្នាចា៎ហើយទី5គឺសុទ្ធបីយ៉ូទីនហើយនិងវីតាមីន B5 ដែលយើងហៅថាបេផុងតែនចា៎អញ្ចឹងយើងអាចញ៉ាំជាសុទ្ធសុទ្ធមួនសុទ្ធទាសុទ្ធបីក៏បានដែរឲ្យតែសុទ្ធចា៎សុទ្ធពោះឬក៏សុទ្ធក្បឿអីអញ្ចឹងសុទ្ធកញ្ញាអីអញ្ចឹងទៅចា៎ហើយបីយ៉ូទីនគឺជាថ្នាំពេទ្យចា៎វាជាប្រភេទថ្នាំគ្រប់កម្រៀនថ្នាំពូកម្រៀនយើងអាចចាក់ក៏បានយើងអាចញ៉ាំជាគ្រាប់ថ្ងៃគ្រាប់ក៏បានជារៀងរាល់ពេលព្រឹកណាវីតាមីនគឺយើងបើចង់ចាក់បើចង់ញ៉ាំអីញ៉ាំនៅពេលព្រឹកក៏គឺវាអបសរបចង់និយាយថារាងកាយរបស់យើងគឺវាស្រូបយកបានជួយបាន 100% ហើយបើយើងញ៉ាំនៅពេលថ្ងៃវាអីគឺស្រូបបានតែ 50% 60% អីវាអត់បានហ្វូលអត់បានពេញលេញទេអ្នកទាំងអស់គ្នាចា៎ហើយនឹងវីតាមីន B5 ក៏ជាថ្នាំពេទ្យដែរចា៎វីតាមីន B5 ហ្នឹងវាមានជាប្រភេទថ្នាំគ្រាប់ហើយនិងថ្នាំពូដូចទៅនឹងវីយោទីនដែរចា៎យើងក៏អាចយកវាមកញ៉ាំជាប្រចាំក៏បានដែរយើងអាចមិនចុះគ្នាក៏បានយើងអាចលាយចូលគ្នាក៏បានដែរយើងញ៉ាំវីយោទីនផងយើងញ៉ាំបេផុងតែនផងចា៎ហើយញ៉ាំវីតាមីន E លាយទៀតក៏អត់បញ្ហាដែរណាចា៎បើមិត្តភក្តិខ្ញុំម្នាក់គាត់ញ៉ាំស្បែកគាត់ក៏អាយុ36 37ហើយប៉ុន្តែស្បែករបស់គាត់នៅក្មេងហើយតកតងទៅនឹងតារបស់បងហ្នឹងគឺគាត់ញ៉ាំគ្រប់គ្រាន់បន្ថែមតស្បែកប្រដំណើមៀបលេឬអីជាលេដែលប្រដំណើមណាប្រភេទជាលេអត់មានចិត្តកាត់អីទេអញ្ចឹងមើលទៅស្បែករបស់គាត់ក៏អាយុច្រើនតែនៅក្មេងចា៎ចាចឹងមានតែប៉ុណ្្នឹងទេសម្រាប់ការណែនាំដើម្បីជួយអសរបស់យើងឆាប់វែងក៏ដូចជាសក់មានទម្ងន់សក់ក្រាស់អត់សុភមហើយបើសក់ខ្ញុំនេះវិញមិនអត់ត្រង់ណាអ្នកទាំងអស់គ្នាសក់ខ្ញុំនេះគឺសក់ពីកំណើតរបស់ខ្ញុំហើយសក់ខ្ញុំគឺប៉ុណ្្នឹងខ្ញុំកក់ហើយខ្ញុំបន្ទន់អីទៅតែខ្ញុំមានលេបប្រេងសក់នេះខ្ញុំទៅកក់សក់ហើយចឹងវាអត់សូវមានទម្ងន់ណាសក់ខ្ញុំគឺខ្ញុំមានខ្សោយដូចថាខ្ញុំលេងពណ៌ច្រើនពេកហើយពីមុនក៏ខ្ញុំធ្លាប់អត់ត្រង់ដែរតែឥឡូវខ្ញុំខាប់អត់ប៉ុន្មាន10ឆ្នាំជាងហើយសក់ខ្ញុំនេះគឺខ្ញុំឈប់អត់តែម្ដងពេលដែលយើងពត់ត្រង់គឺវាធ្វើឲ្យសក់របស់យើងងាយខូចងាយដាច់ហើយខ្សោយមែនតើចា៎ចាំមានតែប៉ុណ្្នឹងទេហើយមិនខ្វល់ជួយចុច subscribe លេខ1ផងណាដល់អ្នកទាំងអស់គ្នាបាយបាយ